តើអ្នកណាមួយមកបាញ់ខ្ញុំមើ ចុះ លខ្ញុំកំពុងតម្រង់ទៅដងទឹក អាងាប់នេះឈួតដូចអាស្អីគេនឹងដែរហ៎ លាន់ណាស្នោក៏ក្រឹកហេហេ អាអាស្អីគេនឹងមិនបាច់ដាក់ដល់100គុកទេវាក្នុងលាហើយលាស្វែង ស្វែង ស្វែង ស្វែងដល់ស្ដាំ អាស្ដាំនៅណែ អីអើយមកហើយ ខែហ្នឹងដាច់ដាច់30ម៉ានណោះ ឯងនិយាយទាំងប៉ុន្មានអញបានស្ដាប់ទាំងអស់ ខ្ញុំនិយាយថាម៉េចមើលលោកប្រុសឯងនិយាយមក ឯងបាននិយាយប្រាប់អាខ្ញុំថាបងធေါ်ឯងធ្វើការនៅឯច្បាប់ឯងក៏សួរគាត់ថាជាភៅច្បាប់នៅកន្លែងនោះតើវាមានអីខ្លះឯងក៏បានយកជាភៅច្បាប់នោះបើកមើលមាត្រាទី160អ្នកណាចាប់រំលោះក្មេងមិនទាន់គ្រប់អាយុជាប់គុកពី50ឆ្នាំទៅ60ឆ្នាំ ងើយមកទាំងពីមលោកក្មេងណាអាងាប់អាងាប់ ឯងក៏និយាយប្រាប់អាខ្ញុំគិតទៀតថាមេត្រាទី120អ្នកណាចាប់រំលោភមនុស្សចាស់ អឺ អ្នកនោះជាប់គុកពី10ឆ្នាំទៅ20ឆ្នាំ អត់មានបាត់អីម៉ាត់ទេអើ អាងាប់ពីមករុញអញឡើងឡើង ដូចចាក់ឌីហ៎ មេត្រាទី110អ្នកណាចាប់រំលោភប្រពន្ធខ្លួនឯងអ្នកនោះត្រូវតែជាប់គុក900គុក ចុះបកកែចាំហ៎អាងាប់ បើនិយាយរឿងខ្នោះវិញ7លានខ្នោះតែម្ដ អឺ ង ដឹងដល់7លានអស់ទៀត រៀបចំបំពេញចាក់ចេញឲ្យពីផ្ទះបាច់